Bà số step băng bồn thời này vừa tập lòng chụp như thế đấyនៅ video ថ្មីមួយទៀតបន្ទាប់ពីការប្រើប្រាស់ transform វីដេអូមុនបាទហើយថ្ងៃនេះដែរក្នុងការប្រើប្រាស់ transform ដូចគ្នាតែខ្ញុំយកលើកយកចំណុចមួយគឺចំណុច distort ហ្នឹងគឺវាតម្រង់ឲ្យយើងទាញត្រឡប់ទៅឡើងដូចបានដូចយើងបង្ហាញពីមុនអញ្ចឹងបាទហើយយើងកុំឲ្យខាត់ពេលយើងបង្កើតกระดาษកិច្ចការមួយហើយយើងអាចថាយើងអត់បង្កើតអត់បានក៏បានដែរអញ្ចឹងយើងធ្វើការបង្កើតមកណាយើងដាក់ឈ្មោះវាមក distort យ៉ាសំត distort នឹងត្រូវខុសទេទៅសិនហើយយើងយកទម្រង់បែបហ្នឹងមកហើយយើងពង្រីកវាតិចមកហើយយើងទាញរូបភាពណារូបភាពមួយមកសន្ទុះគឺយើងយកទម្រង់រូប cherry ម្ដងបាទយកកដោនឹងមួយមកយើងពង្រីកមួយហើយយើងទៅយកប្រអប់ឡើងច្រឡំចុចដល់ហ្នឹងរហូតជួយយកប្រអប់ឡើងមួយនៅក្នុង desktop គឺនេះដើម្បីងាយស្រួលក្នុងការបង្ហាញបងប្អូនឥឡូវយើងធ្វើការ move ទៅដាក់ចូលក្នុង background យើងបាទនេះយើងធ្វើការពង្រួមវាបន្តិចមកបាទ shift ដើម្បីកុំឲ្យខូចទៅក្នុងរូបភាពគឺបែបនេះអូខេយើង enter យើងទៅចូលយករូបភាពរបស់យើងដើម្បីយកមកដាក់ហើយដើម្បីបានរូបភាពនេះយើងចង់យកទម្រង់បែបហ្នឹងក៏បានតែខ្ញុំអត់ចង់បានដោយអានេះអញ្ចឹងខ្ញុំធ្វើការកាត់វាដោយប្រើ rectangle ដល់ខ្ញុំយកត្រឹមចំណុចនេះបាទឃើញទេយកប៉ុណ្្នឹងមកហើយធូរមួយនេះដែរ rectangle បងប្អូនបានសិក្សារួចរាល់ហើយបាទសង្កត់ថាអាចចេះប្រើឥឡូវយើងមក tool មកយើងទាញទៅដាក់ទៅក្នុង background របស់យើងនេះបាទហើយបញ្ជាក់ដែរត្រង់ចំណុចនេះគឺប្រអប់ឡើងយើងគឺមាន1 2 3ណា3ផ្ទាំងដែលយើងត្រូវដាក់រូបភាពនឹងបញ្ចូលអញ្ចឹងដើម្បីបានរូបភាពបញ្ចូលហ្នឹងយើងធ្វើការ copy រូបភាពនឹងសិនបាទជា3 select មកបាទគ្រាន់តែចុចលេខ Alt មកដើម្បី copy ចុច Alt copy ទី1អូខេហើយចុច Alt ទៀត copy ទី1ទៀតអូខេឥឡូវយើងដាក់គៀងនេះសិនទៅអាយ៉ាខ្ញុំ copy 4ណាលុបចេញវិញទាញបាទឥឡូវយើងកលេចមើលរូបភាពមួយនេះយើងធ្វើការទាញលោក Cherry ដាក់បិទឡើងណាឥឡូវដើម្បីបានយើងចុច Ctrl 3មកបាទតែស្វមមិនហ្នឹងហើយយើងធ្វើការ mouse ស្ដាំពីលើមើលមួយយើងយកពាក្យ distort នេះបាទឃើញទេចុចលើវាមកហើយយើងទាញរូបភាពយើងឲ្យចំយើងពង្រីកណាពង្រីកជាមួយកាន់ចំណុចឡើងហ្នឹងយើងយកចំណុចជ្រុងនេះដាក់ឲ្យចំជ្រុងឡើងហ្នឹងបាទដាក់មកចំហើយចំណុចនេះយើងដាក់ឲ្យចំដូចគ្នាឃើញទេចំបាទហើយត្រង់ចំណុចនេះយើងទាញចំណុចហ្នឹងឲ្យមកចំត្រង់ចំណុចនេះយើងធ្វើមកយើងមើលឲ្យច្បាស់ណាដាក់ចំជ្រុងដើម្បីយើងដាក់ទៅឃើញស្អាតហ្នឹងហើយអូខេអីលើប៉ុណ្ណឹងគឺកន្លងលើតិចទៀតប៉ុណ្ណេះហើយកន្លែងនេះយើងដាក់ឲ្យចំចំណុចជ្រុងនេះដែរមកបាទយើងមើលយើងស៊ូមមើលទៅយើងស៊ូមមើលតើយើងដាក់ចំចំណុចដែរអត់ចំហើយបើអត់ទេយើងទាញទីទៀតមកបាទប៉ុណ្ណេះមកបាទអូខេឥឡូវមើលទៅដូចជាថាសមហើយយើង enter មួយមកគឺវាចេញបែបហ្នឹងហើយបាទឃើញទេឥឡូវនៅមួយ select ទៀតយើងទាញគាត់ចេញសិនមកហើយ Ctrl T ហើយបើយើងចង់យករូបភាពនេះកុំឲ្យវាបែរមុខដូចគ្នាអញ្ចឹងយើងអាចចូលវាបែរមុខទៅនោះយើងក៏ចុចកន្លែងនេះមកយើងចុចចេញមកអីយ៉ាសំទោសម្ដងទៀតមិនមែនយកអាហ្នឹងទេគឺយកអានេះ flip horizontal នេះឃើញទេហើយយើងធ្វើការដូចគ្នាយើង select បាទតាមមួយមកយើងចូលពី distort ហើយយើងធ្វើការពង្រីក
ត្រង់ចំណុចហ្នឹងឲ្យច្បាស់ដើម្បីយើងធ្វើការទាញដាក់បញ្ចូលគ្នាបាទហើយយើងមើលចំណុចដែលវាស៊ីគ្នាហើយគឺវានឹងចេញបន្ទាត់មួយគឺពណ៌ស៊ីជម្ពូផ្កាឈូកហ្នឹងបាទហើយប៉ុណ្ណឹងមកយើងអូខេយើងបន្លែងយើងចុច space យើងទាញតនេះទៀតបាទចាំមើលនេះម្ដងយើងទាញវាមកចំជ្រុងបើមិនចឹងយើងនឹងកល keyboard យើងតែមាននៅលើ computer យើងហ្នឹងយើង enter មកបាទឥឡូវនេះមើលទៅថាវាអាចថាសមគ្នាហើយឥឡូវយើង control T យើង desktop ច្រឡំមក enter តើធ្វើឲ្យផងបាទទាញកន្លែងហ្នឹងមកតើចំចឹងមកអូខេហើយតែនេះយើងតើចំចំណុចហ្នឹងដែរមកឃើញទេហើយចេញមកអូខេមើលទៅគឺថាសមហើយចាហើយនៅមួយស្លឹកទៀតមួយស្លឹកនេះគឺយើងធ្វើការ control T ដែរដូចគ្នា control T ហើយយើងចាប់ផ្ដើមធ្វើការបង្វិលវាណាបង្វិលវាបង្វិលចេញមកអូខេហើយយើងធ្វើការ stamp យកពី desktop មក distort ហើយយើងយកដល់ចំចំណុចក្បាលឡើងនេះមកហើយត្រង់ចំណុចនេះយើងដាក់ឲ្យចំកន្លែងនេះមកដល់ពេលយើងដាក់ចំណុចចំអញ្ចឹងទៅគឺចំណុចបន្ទាត់ដែលមាននៅក្នុងហ្នឹងវានឹងលោតឲ្យបង្ហាញឲ្យយើងហើយបាទជាមួយកន្លែងនេះបើយើងដាក់ចំចំណុចស៊ីជ្រុងគ្នាហើយគឺវានឹងលោតបន្ទាត់អញ្ចឹងឃើញទេអូខេឃើញទេហើយមួយទៀតយើងទាញកន្លែងចំណុចនេះដាក់ឲ្យចំចំណុចនោះបាទឃើញអត់អានេះមើលទៅវានៅសល់អញ្ចឹងយើងទាញបន្តិចទៅអូខេនេះប៉ុណ្្នឹងបាត់សិនហើយយើងទៅមើលត្រង់ចំណុចនេះគឺវាអត់ទាន់ស៊ីគ្នាទេណាប៉ុណ្ណេះមកហើយកន្លែងនេះទៀតដែរក៏វាអត់ទាន់ស៊ីគ្នាដែរអូខេខ្ញុំគិតថាវាប៉ុណ្ណឹងបានហើយវានៅលេងសល់តិចតែក៏ជាទីហោដើម្បីបងប្អូនងាយយល់ទេបាទហើយត្រង់ចំណុចនេះដែរគឺវានៅសល់បែបនេះបាទអញ្ចឹងគឺយើងត្រូវប្រើមួយទៀតយើងប្រើអីបាទយើងនឹងព្យាយាមយកពាក្យមួយទៀតបើឧទាហរណ៍យើងទីនេះវាទៅតែអត់ជាមួយវាអត់ទៅទេគឺទៅទម្រង់បែបហ្នឹងឥឡូវយើងមកស្ដាំមកយើងពាក្យថា flag នេះមកយើងអាចទាញវាបាទឃើញទេឃើញទេហ្នឹងលក្ខណៈធូរដែលយើងត្រូវប្រើចាំបាច់នៅពេលដែលយើងប្រើហ្នឹងគឺទម្រង់វាមិនអាចវាមានចេញមកឬយើងបានច្បាស់ទេឥឡូវហ្នឹងគឺយើងប៉ុណ្ណឹងមកយើងចាត់ទុកថាយើងទាញប៉ុណ្ណឹងបានហើយដោយសារគម្របឡើងវាប៉ោងអញ្ចឹងវាដាក់អត់ស្មើបានទេហើយយើងមើលថាសមហើយយើងចុច enter មកបាទចុច enter អូខេនៅពេលនេះប្រអប់ឡើងយើងហើយទៅយើងជឿរីបានហើយបាទគឺបែបនេះហើយយើងធ្វើការបង្ហាញព្រមឡើងហ្នឹងយើងចុច shift ហើយអូសទាំងអស់មកហើយយើង control T បាទនៅពេលនេះយើងពង្រួមយើងពង្រីកអីយើងចង់បានបែបម៉េចអាហ្នឹងលើតែគឺយើងចង់បានអីហ្នឹងបាទ enter មកគឺទម្រង់ប៉ុណ្ណឹងបានហើយគឺបែបនេះបាទឥឡូវនេះក្នុងការប្រើប្រាស់ transform ហើយនឹងចំណុចមួយដែលហៅថា distort ហ្នឹងគឺឥឡូវនេះខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណសូមជម្រាបលា